គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញវីដេអូថ្មីមួយពាក់ព័ន្ធនឹង Super Chat បាទតែពាក់ព័ន្ធនឹងកន្លែងនេះគឺខ្ញុំសូមអធិស្ឋានបើសិនជាថតទៅមានកំហុសខុសឆ្គងត្រង់ណាព្រោះកាលណាខ្ញុំធ្វើអញ្ចឹងគឺតែម្ដងទេអស់លែងបានលើកទី2ហើយអញ្ចឹងខ្ញុំសូមថតឆៅតែម្ដងអធិស្ឋានទាំងអស់គ្នាណាអញ្ចឹងបន្ទាប់ពីបងប្អូនគ្នាចូលមកកាន់ channel បងប្អូនគ្នាហើយសូមចូលទៅកាន់ YouTube Studio Beta បន្តមកទៀតកន្លែង Home ណាកន្លែង Home នេះវានឹងចេញកន្លែង Dashboard Channel Dashboard វាបង្ហាញកន្លែងនេះពាក្យថា Idea for you អញ្ចឹងគេហៅថាខាងក្រោមគឺមានពាក់ព័ន្ធនឹងនេះបាទ Business Advertiser អីហ្នឹងណាបងប្អូនគ្នាតទៅទៀតបងប្អូនគ្នាសូមចូលទៅកាន់កន្លែង Monetization បើសិនជាកន្លែងខ្លះវាចេញបង្ហាញពាក់ព័ន្ធនឹងកន្លែងនេះ Super Chat វាចេញ Super Chat ប៉ុន្តែត្រង់នេះខ្ញុំនឹងបង្ហាញបន្តទៀតបន្ទាប់ពីបង្ហាញ Super Chat ហើយអញ្ចឹងវានេះគឺជាព័ត៌មានថ្មីដែលធ្វើការ update ម្ដងទី channel បងប្អូននេះណា channel បងប្អូននេះខ្លះមិនទាន់បានបើកទេដោយសារយើងមិនទាន់បានរកលុយប៉ុន្តែឥឡូវ channel នេះគឺបានរកលុយហើយបាទហើយជាមួយ membership ត្រូវការរហូតដល់ 30,000 subscribe ទើបអាចបើក membership បានហើយយើងត្រូវការបង់លុយទៅគេណាបងប្អូននេះបាទហើយ revenue ហ្នឹងបានច្រើនជាងមុនបាទឥឡូវនេះខ្ញុំសូមបង្ហាញពាក់ព័ន្ធនឹង Super Chat បាទសូមចូលមកកាន់កន្លែង Monetization ហើយសូមចូលមកកាន់ Super Chat បាទ Super Chat នេះមានអត្ថប្រយោជន៍ច្រើនជាងអាច send sticker ទៅកាន់ fan របស់យើងហើយគឺទទួលបានលុយច្រើនណាបងប្អូននេះបើសិនជាយើងទទួលបាន Super Chat មកពី fan របស់យើងគឺទទួលបានលុយច្រើនជាងមុនបាទ revenue increase ជាងមុនហើយជាមួយនឹង live stream គឺយើងអាចបង្ហាញពាក់ព័ន្ធនឹង Premier គឺទទួលបានលុយកាន់តែច្រើនជាងមុនដែលយើងផុសធម្មតាណាបើសិនជាយើងមិនទាន់មានបើកការ Super Chat បាទឥឡូវយើងសូមសួរការបើក Super Chat ទាំងអស់គ្នាយើងគ្រាន់តែចុច Start មកបងប្អូនគ្នាកន្លែង Super Chat ណាអូខេឥឡូវយើងចុច Get Start បាទហើយយើង scroll យ៉ាងក្រោមមកនេះ confirm បងប្អូនគ្នាគឺពាក់ព័ន្ធនឹង policy របស់ YouTube អញ្ចឹងទី1យើងពាក់ព័ន្ធនឹងឈ្មោះរបស់យើងបាទឈ្មោះរបស់យើងគឺ full name បាទ email address បាទ email address គឺ require អញ្ចឹងខ្ញុំសូមប្រើ email របស់ YouTube ខ្ញុំតែម្ដងអញ្ចឹងអធិស្ឋានសូមបន្តិចបាទអញ្ចឹងកន្លែងនេះគឺ email address របស់យើងគឺយើងត្រូវការ confirm ដាក់ email របស់យើងចូលតមកទៀត country require name company name បាទ company name ណា company name require អញ្ចឹងគឺសម្រាប់ company អូខេអញ្ចឹងយើងដាក់មក$អញ្ចឹងមកបាទព្រោះយើងមាន company ទេណោះអញ្ចឹងគេថា I read understand by click ណាអូខេយើងមានអាយុលើស18ឆ្នាំហើយប៉ុន្តែបងប្អូននេះតាមពិតគេឲ្យមើលនេះខ្ញុំអត់ដឹងច្បាស់ដែរណាអូខេ agree នេះ comment ហើយជាមួយ comment commercial product revenue marketing អីណាច្រើន suggest retail price អញ្ចឹងយើងចាប់ផ្ដើមបើក Super Chat ដោយលក្ខណៈបែបនេះនេះជា company របស់យើងបន្តមកទៀតយើងចុច accept តែម្ដងបាទបន្ទាប់ពី accept ហើយបងប្អូននេះត្រូវការរងចាំថាវាតើវាបើកឲ្យរបៀបម៉េចទៀតអញ្ចឹងនេះគឺជាការបើកនៅ Super Chat បាទឥឡូវ Super Chat យើងត្រូវបានបើកហើយបងប្អូននេះណានេះ you may earn more Super Chat revenue by following this tip អូខេវាឲ្យយើងរៀនបន្តទៀត your Super Chat and sticker activity no Super Chat yet with unable so Super Chat and this time អញ្ចឹងយើងអត់ទាន់បើកបានទេតោះនេះអញ្ចឹងយើងរងចាំសិនរហូតដល់វាថាយើងអាចប្រើប្រាស់នៅ Super Chat បានទើបយើងអាចប្រើបានតែមិនទាន់អាចបើកបានទេទោះបីយើង apply ក៏មិនអាចប្រើបានដែរ Super Chat នេះលុះត្រាតែវា confirm ថាយើងប្រទេសយើងអាចប្រើបានហើយ channel យើងប្រើបានទៅទេអញ្ចឹងទើបវាអនុញ្ញាតឲ្យយើងប្រើ Super Chat បានបាទអរគុណច្រើននេះគ្រាន់ជាការបង្ហាញទេបងប្អូននេះណាដោយសារបងប្អូនខ្លះក៏សួរថាលោកគ្រូ Super Chat នឹងស្អីគេ Super Chat ហ្នឹងគឺមានអត្ថប្រយោជន៍ច្រើននៅពេលដែលយើងgrow up ទៅគឺអាច revenue គេផ្ញើតាមអ្នក Super Chat គេហៅ donate បងប្អូននេះ donate ជាទឹកប្រាក់ចូលមកកាន់ chat តែម្ដងនៅពេលដែលយើង live stream ក៏ដូចជានៅឯពេល live stream អញ្ចឹងទៅគេអាច donate លុយមកកាន់ channel យើងតែម្ដងណាដោយសារ channel ខ្ញុំពីមុនក្នុងដុល្លារហ៊ីក៏ខ្ញុំធ្លាប់បើក Super Chat ដែរប៉ុន្តែគឺខ្ញុំអត់ប្រើអត់ចេញទៅវិញអត់បានទេតែយើងអាចទទួលបានណាយើងនៅពេលដែលយើងចុចថា enable ទាំងអស់នេះមកគឺយើងអាចទទួលបានក្រៅប្រទេសបើសិនជាមានសហរដ្ឋអាមេរិកអូស្ត្រាលីកូរ៉េអីនេះគេបើក Super Chat ដែរគេលេង Super Chat គេ donate ជាប្រាក់អញ្ចឹងយើងទទួលបានជាប្រាក់តែម្ដងសាច់ប្រាក់អញ្ចឹងអត្ថប្រយោជន៍ល្អសម្រាប់បងប្អូនដែលបើកនៅ Super Chat នេះនៅពេលដែលយើងមានស្គាល់មិត្តភ័ក្តិដែលក្រៅប្រទេសគេស្គាល់យូរទៅគេមានទឹកប្រាក់នៅក្នុងចិត្តaccount គេច្រើនគេអាចមានថា Visa card
គេវាជាទឹកប្រាក់ឲ្យយើងតែម្ដងបើឃើញពេញចិត្តក្នុងការ live stream របស់យើងអញ្ចឹងយើងទទួលបាន donate ជាទឹកប្រាក់បាទអរគុណច្រើននេះគឺជាអត្ថប្រយោជន៍មួយនៃការ super chat ហើយ super chat នេះគេប្រើ sticker ហើយប្រើ comment អីវាច្រើនមកពី YouTube Premium បានលុយច្រើនជាងដែលអ្នកប្រើប្រាស់ user ទូទៅបាទអញ្ចឹងយើងគ្រាន់តែដឹងប៉ុណ្្នេះសិនចំពោះ super chat បងប្អូនខ្លះគាត់ឃើញអញ្ចឹងហើយគាត់ស្ងល់ពាក់ព័ន្ធនឹង super chat ហើយ overview គឺជាកន្លែងដែលយើងមក monetize ឯ membership លុះត្រាតែយើងមាន 30,000 subscribe ទៅយើង apply បានណា 30,000 subscribe ចំពោះអ្នកដែលលេង game channel game shot ត្រឹមតែ 1000 subscribe អាចបើកនៅ membership នេះបានហើយប៉ុន្តែប្រទេសយើងអាស្រ័យទាំងអស់គ្នាណាតើអាចប្រើបានអត់បាទអូខេឥឡូវ explore next step អញ្ចឹងគឺខ្ញុំនេះត្រូវការរហូតដល់ 30,000 subscribe ទើបអាច apply បានអូខេនេះ turn on ណាឥឡូវយើង start នេះ membership offer you can create បាទអានេះ M Prime ណានឹងធ្វើការបង់លុយរបស់គេណា membership ហ្នឹងណាប៉ុន្តែឥឡូវខ្ញុំ slash ប៉ុណ្្នឹងសិនខ្ញុំគ្រាន់តែបង្ហាញពាក់ព័ន្ធនឹង super chat ទេបាទអរគុណច្រើនបាយបាយ